បងតបអាមេរិកចេញទៅបំពេញបេសកកម្មសង្សងស្ពានបណ្ដាអសននៅក្នុងតំបន់កាហ្សាសម្រាប់បម្រើឲ្យការចែកចាយជំនួយមនុស្សធម៌លីបេតានតាមការចិញ្ចឹមផ្សាយដោយទីភ្នាក់ងារសហព័តរមាន RFP នៅថ្ងៃពុតិទី13ខែមីនាឆ្នាំ2024 នាវាគងតបអាកាសរបស់អាមេរិកចំនួន4គ្រឿងបានចែកចែងពីមូលដ្ឋាននៅក្នុងរដ្ឋវិញ្ញាណីហើយកាលពីថ្ងៃអង្គារសប្តាហ៍នេះដោយនាំយកទាហានប្រហែល100នាក់និងសម្ភារៈចាំបាច់ដើម្បីទៅសង្សងស្ពៀនបន្តអាសននៅឯដំបន់កាសាសម្រាប់បំរើការចៃច່າຍជំនួយមនុស្សធម៌ នេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារ SAPDAMIN RFP នៅថ្ងៃពុធទី13ខែមីនាឆ្នាំ2024នីវៀជាមួយទឹកពណ៌ប្រភេទដែលគេស្គាល់ថាជានីវៀជំនួយផ្នែកដឹកជញ្ជូនបានចាក់ចេញពីផែនៅឯមូលដ្ឋានរួម Langley Astis អម២ក្រោយដោយនីវៀ៣គ្រឿងផ្សេងទៀតដោយត្រូវធ្វើដំណើរប្រហែល30ថ្ងៃទៅកាន់សម្បត្តិមេឌីតេរ៉ាណេភាគខាងកើតសម្រាប់បេសកកម្មសាងសង់ស្ពានបណ្ដាអាហ្សង់ ដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិកដើម្បីជំរុញការចិញ្ចឹមមនុស្សធម៌ដល់ដមនកាសែខណៈអ៊ីស្រាអែលបានពញាពេលលើដំណើរការបដោះជំនួយតាមផ្លេកូកឧត្តមសេណេតគុងតាក់អាមេរិកលោកប្រេនហ៊ីនសិនបានប្រាប់អ្នកកាសែថាបណ្ដាញតបចាប់ថ្មីដែលនឹងលេចចេញនៅលើឆូងសមុទ្រសម្រាប់ការបញ្ជូនជំនួយពីកប៉ាល់ធំតេតូច នឹងនាំចេញពីផាយទៅកាន់ច្រាំងសមុទ្រនោះត្រូវបានគេរំពឹងថាអាចនឹងដំណើរការបាននឹងក្នុង60ថ្ងៃក្រោយគួបញ្ជាក់ផងដែរថាបើតាមក្រុមមន្ត្រីអាមេរិកកិច្ចខិតខំប្រឹងប្រែងនេះមិនពាក់ព័ន្ធនឹងទបដាក់ពង្រាយនៅប្រទេសនៅក្នុងតំបន់កាសានោះទេប៉ុន្តែទីហានអាមេរិកនឹងចូលកាន់តែជិតតំបន់នេះដែលរងការកម្រៀមកំហែងនៅពេលពួកគេសាងសង់ផាយភ្ជាប់ទៅច្រាំងសមុទ្រ